អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel មុំសៀសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកអ្នកអំពីគន្លឹះថែរក្សាសុខភាពទ្វារមាសឲ្យមានសុខភាពល្អតើអ្នកដឹងពីវិធីថែរក្សាទ្វារមាសឲ្យមានសុខភាពល្អឬទេប្រសិនបើអ្នកកំពុងតែស្វែងរកវិធីថែរក្សាទ្វារមាសសូមបន្តទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានចំណេះដឹងពេញលេញស្ត្រីត្រូវប្រកាសថាថែរក្សាសុខភាពទ្វារមាសរបស់ពួកគេឲ្យបានល្អការថែរក្សាអនាម័យទ្វារមាសគឺមានសារៈសំខាន់ណាស់ក្នុងការការពារពីការឆ្លងមេរោគលើផ្លូវទឹកនោមការឆ្លងមេរោគផ្សិតនិងអនាម័យទ្វារមាសខាងក្រោមនេះគឺជាគន្លឹះសំខាន់ដើម្បីថែរក្សាសុខភាពទ្វារមាសរបស់អ្នកទី1ជូតទ្វារមាសរបស់អ្នកឲ្យស្ងួតបន្ទាប់ពីងូតទឹកឬក្រោយពេលបត់ជើងតូចរួចតំបន់ដែលមានសំណើមគឺជាកន្លែងដែលមេរោគផ្សិតនិងបាក់តេរីមានការលូតលាស់ក្នុងករណីដែលទ្វារមាសរបស់អ្នកមានសំណើមបន្ទាប់ពីងូតទឹកឬក្រោយពេលបត់ជើងតូចរួចវាមានឱកាសច្រើនដែលខោទ្រនាប់របស់អ្នកនឹងស្រូបយកជាតិសំណើមនិងបង្កើតជាកន្លែងដកដង្ហើមសម្រាប់មេរោគផ្សិតនិងបាក់តេរីដូច្នេះជូតទ្វារមាសរបស់អ្នកឲ្យស្ងួតបន្ទាប់ពីអ្នកបត់ជើងតូចឬងូតទឹករួចទី2ដោះខោទ្រនាប់ចេញពេលគេងវាជាការសំខាន់ដែលត្រូវដឹងថាស្បែកនៅលើតំបន់ផ្ដាប់បន្តពូជរបស់អ្នកត្រូវការដកដង្ហើមការស្លៀកខោទ្រនាប់មិនអាចឲ្យទ្វារមាសរបស់អ្នកដកដង្ហើមឬខ្យល់បរិសុទ្ធចូលបានទេដើម្បីឲ្យទ្វារមាសរបស់អ្នកដកដង្ហើមបានស្រួលសូមណែនាំឲ្យគេងដោយគ្មានខោទ្រនាប់ទី3ត្រូវបត់ជើងតូចបន្ទាប់ពីរួមភេទក្នុងករណីដែលអ្នកមានការឆ្លងមេរោគលើផ្លូវបង្ហូរទឹកនោមជាញឹកញាប់អ្នកត្រូវតែនោមបន្ទាប់ពីរួមភេទដូចគ្នានេះផងដែរការបត់ជើងតូចបន្ទាប់ពីរួមភេទគឺមានសារៈសំខាន់ក្នុងករណីដែលអ្នកមានអារម្មណ៍ឈឺចាប់បន្ទាប់ពីរួមភេទការបត់ជើងតូចបន្ទាប់ពីរួមភេទរួចត្រូវបានគេចាត់ទុកថាល្អសម្រាប់សុខភាពផ្លូវភេទនិងអនាម័យទី4ជៀសវាងការប្រើក្រែមសម្រាប់រឹតបន្តឹងទ្វារមាសជំនួសឲ្យការជ្រើសរើសក្រែមដើម្បីបន្តឹងទ្វារមាសសូមណែនាំឲ្យអ្នកចំណាយពេលច្រើនក្នុងការធ្វើលំហាត់ប្រាណទ្វារមាសការប្រើក្រែមបន្តឹងទ្វារមាសអាចធ្វើឲ្យការរួមភេទមានការឈឺចាប់ខណៈដែលក្រែមនេះធ្វើការរឹតបន្តឹងទ្វារមាសបណ្ដាលឲ្យមានភាពស្ងួតខ្លាំងទន្ទឹមនឹងនេះផងដែរក្រែមរឹតបន្តឹងទ្វារមាសអាចទប់ស្កាត់ការហូរទឹករំអិលទ្វារមាសដែលជាវិធីធម្មជាតិនៃការសម្អាតបាក់តេរីឬជំងឺផ្សិតដែលអាចកើតមានទី5ការដុសខាត់ការលាងសម្អាតត្រូវបានគេសំដៅទៅលើដំណើរការនៃការប្រើសាប៊ូកក់សក់សាប៊ូនិងដំណោះស្រាយផ្សេងទៀតឬទឹកបាញ់ក្នុងទ្វារមាសរបស់អ្នកសម្រាប់សម្អាតវាទោះជាយ៉ាងណាក៏ដោយការអនុវត្តទាំងអស់នេះត្រូវតែជៀសវាងនៅពេលដែលមានផលរំខានដល់កម្រិត pH របស់ទ្វារមាសហើយអាចផ្ដល់កន្លែងឲ្យមានបាក់តេរីលូតលាស់បានការផ្លាស់ប្ដូរកម្រិត pH របស់ទ្វារមាសអាចបង្កើនឱកាសនៃការឆ្លងជំងឺផ្សិតនិងជំងឺផ្សេងទៀតស្ត្រីក៏មិនត្រូវព្រួយបារម្ភអំពីការហូរទឹករំអិលទ្វារមាសដែរព្រោះវាជាផ្នែកមួយនៃដំណើរការធម្មតារបស់ទ្វារមាសដែលវាជួយក្នុងការបណ្ដេញបាក់តេរីនិងជាតិពុលចេញត្រូវចាំថាទ្វារមាសស្អាតគឺជាទ្វារមាសដែលមានសុខភាពល្អដូច្នេះជៀសវាងស្លៀកខោទ្រនាប់ពេលអ្នកគេងទុកវាឲ្យដកដង្ហើមកុំប្រើខោទ្រនាប់ដែលពាក់ហើយយកមកពាក់ម្ដងទៀតដោយមិនបានបោកឲ្យបានស្អាតត្រូវប្រាកដថាអ្នកមានខោទ្រនាប់ស្អាតជារៀងរាល់ថ្ងៃខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗ
សូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត